សួស្តីប្រិយមិត្តទាំងអស់គ្នាតាមរបាយការណ៍មួយស្ដីពីព្រឹត្តិការណ៍ការផ្ដល់កិត្តិយសដល់សត្វឆ្កែមួយក្បាលដែលក្លាហានដែលទទួលបានមេដាយ Victoria Cross តាមរយៈលទ្ធផលការងាររបស់វាក្នុងការបំពេញបេសកកម្មដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងខ្មាំងកំភ្លើងលោកបាញ់អល់កៃដាដែលបានបាក់ផ្លូវឲ្យកងទ័ពកម្លាំងពិសេសបានវាយលុកជំរករបស់សត្រូវដោយបានជោគជ័យសត្វឆ្កែមួយក្បាលនេះមានឈ្មោះថា Kuno គឺជាពូជរបស់ Malino Shepherd បានរងរបួសដោយសារគ្រាប់កំភ្លើងជាច្រើនគ្រាប់ក្នុងកំឡុងពេលធ្វើប្រតិបត្តិការនៅក្តៅកូកុកមួយនេះនៅឯមូលដ្ឋាន Al Qaeda នៅលើភ្នំ Afghanistan កាលពីខែមេសាឆ្នាំ2019ជីវភាពរបស់វាបានធ្វើឲ្យមនុស្សយល់កាន់តែច្បាស់ពីការលះបង់ចំពោះកងទ័ពនិងយោធាសត្វឆ្កែដែលអមដំណើរជាមួយវាផងដែររដ្ឋមន្ត្រីក្រសួងការពារជាតិអង់គ្លេសលោក Ben Wallace បាននិយាយថាបើគ្មានគូណូទេប្រតិបត្តិការនោះនឹងមានការផ្លាស់ប្ដូរហើយនេះគឺជាភស្តុតាងជាក់ស្ដែងដែលបញ្ជាក់ថាគូណូបានជួយសង្គ្រោះជីវិតរបស់នាវិកកងទ័ពពិសេសនាពេលនោះផងដែរថ្ងៃដែលបានផ្ទុះការវាយប្រហារគូណូបានស្ទុះចូលភូមិជ្រែកកណ្ដាលការវាយប្រហារដោយគ្រាប់កំភ្លើងរហូតដល់កន្លែងនៃវាយប្រហារសត្រូវខ្មាំងកំភ្លើង Sniper បានសម្រេចធ្វើឲ្យស្ថានភាពបានផ្លាស់ប្ដូរនិងបានបើកផ្លូវឲ្យកងទ័ពទាហានអង់គ្លេសជ្រៀតចូលទីធ្លាអាល់កៃដាបន្ទាប់ពីមានឧត្តមបេសកៈចុះចតបាននៅចំកណ្ដាលការផ្ទុះគ្រាប់បែកលាន់រំទឹងក្រោយមកទាហានអង់គ្លេសបានចាត់ការក្រុមភារវកជនបានសម្រេចឲ្យលុកលុយចូលអាគារនិងដកហូតគ្រាប់បែកដៃនិងកំភ្លើងយន្តពីក្រុមប្រដាប់អាវុធបានយ៉ាងជោគជ័យផងដែរដោយមិនមាននរណាម្នាក់បាត់បង់ជីវិតឡើយប៉ុន្តែគួរឲ្យសោកស្ដាយដែរជើងក្រោយរបស់គូណូបានទទួលរងរបួសយ៉ាងធ្ងន់ធ្ងរដោយសារការបាញ់ប្រហារជាច្រើនគ្រាប់វាត្រូវបានគេបញ្ជូនតាមឧត្តមបេសកៈភ្លាមៗបន្ទាប់ពីការវាយប្រហារនៅពេលយប់នោះគូណូបានទទួលការវះកាត់ចំនួន16ដងក្នុងរយៈពេល5ខែមុនធ្វើដំណើរតាមយន្តហោះរបស់កងទ័ពអាកាសអង់គ្លេសដើម្បីទៅជាបាល់បន្តនៅឯប្រទេសអង់គ្លេសក្នុងរយៈពេលធ្វើដំណើរគូណូត្រូវបានអង្គភាពពេទ្យសត្វមើលថែយ៉ាងដិតដល់បំផុតត្រឡប់ដល់ប្រទេសអង់គ្លេសវិញពួកគេបានបញ្ជូនគូណូទៅជាបាល់បន្តនៅអង្គភាពបណ្ដុះបណ្ដាលយោធាសត្វនៅឯទីក្រុង Leicester Series ពេលនោះវាត្រូវបានទទួលការកាសវះកាត់យ៉ាងច្រើនដងទៀតផងដោយលោក Mick White ដែលជាឯកទេសខាងផ្នែកវះកាត់សត្វនិងជាសាស្ត្រាចារ្យជំនាញខាងផ្នែកវះកាត់សត្វតូចនៅសាកលវិទ្យាល័យ Nottingham ផងដែរគូណូបានបាត់បង់ជើងឆ្វេងប៉ុន្តែវាគឺជាសត្វឆ្កែយោធាដំបូងបង្អស់នៅក្នុងកងទ័ពអង់គ្លេសដែលប្រើអវយវៈសពនិមិត្តប្រកបដោយភាពច្នៃប្រឌិតព្រមទាំងបានចូលកម្មវិធីស្ដារនីតិសម្បទារួមទាំងសរសៃប្រសាទនិងសាច់ដុំដូចជាទាហានដែលរងរបួសផងដែរនេះហើយទើបធ្វើឲ្យវាបានជាសះស្បើយឡើងវិញនិងមានសុខភាពល្អក្នុងរយៈពេលខ្លីដោយការប្រើប្រាស់អវយវៈសពនិមិត្តជើងសពនិមិត្តនោះគឺមានទម្ងន់ស្រាលបូករួមទាំងការប្រើប្រាស់ឧបករណ៍បន្ថែមដើម្បីទ្រទ្រង់ទម្ងន់របស់ជើងម្ខាងទៀតដែលរងរបួសដែលអាចជួយសម្រួលដល់សត្វឆ្កែអាយុ3ឆ្នាំនេះអាចធ្វើចលនានិងប្រើប្រាស់ជីវិតដោយប្រក្រតីវិញហើយឥឡូវនេះវាអាចរត់លេងតាមឆ្នេរសមុទ្របានយ៉ាងរីករាយបន្ទាប់ពីវាបានចូលនិវត្តន៍សូមអរគុណសម្រាប់ការតាមដានសូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗឬចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូមុនគេផងដែរសូមអរគុណសូមជម្រាបលា